ឲ្យចិត្តរបស់យើងបានស្រែកសរសើររំកើងព្រះអង្គថាព្រះអង្គជាព្រះដ៏ធំមហិមាអេមែនព្រះអង្គជាព្រះដែលគួរឲ្យស្ងោចសរសើរព្រះអង្គជាព្រះដែលបានបង្ហាញព្រះគុណរបស់ព្រះអង្គមកកាន់ជីវិតរបស់យើងជាច្រើនលើកច្រើនសារតាមកលៈទេសៈនីមួយនីមួយនៅក្នុងជីវិតរបស់យើងតោះខ្ញុំចង់អញ្ជើញលោកអ្នកបងប្អូនទាំងអស់គ្នាអរគុណព្រះអង្គយើងមិនមែនគ្រាន់តែអរគុណព្រះអង្គនៅអ្វីដែលព្រះអង្គបានជួយយើងកន្លងមកក៏ប៉ុន្តែយើងក៏អរគុណព្រះអង្គនៅក្នុងការដែលយើងថ្វាយដង្វាយទៅកាន់ព្រះដំណាក់របស់ព្រះអង្គផងដែរអេមែនដោយសារព្រះអង្គជាអ្នកដែលផ្ដល់ពរដល់យើងទើបបានយើងអាចមានសមត្ថភាពហើយមានលទ្ធភាពនៅក្នុងការថ្វាយតោះរួមចិត្តជាមួយខ្ញុំដោយអរព្រគុណព្រះអង្គព្រះបិតានៃទូបង្គំព្រះម្ចាស់ហើយគុណសូមអរព្រគុណទ្រង់ព្រះម្ចាស់គុណអរព្រគុណទ្រង់សម្រាប់ប្រពោរបស់ព្រះអង្គគ្រប់បែបយ៉ាងនៅលើក្រុមគ្រួសាររបស់កូនម្នាក់ម្នាក់ព្រះម្ចាស់ហើយនៅលើជីវិតរបស់កូនម្នាក់ម្នាក់បិតានៃទូបង្គំគុណអរព្រគុណទ្រង់សម្រាប់ការងារគុណអរព្រគុណទ្រង់សម្រាប់ឱកាសការងារថ្មីថ្មីគុណអរព្រគុណព្រះអង្គព្រះម្ចាស់សម្រាប់ការផ្គត់ផ្គង់ដែលព្រះអង្គបានប្រទានមកដល់កូនម្នាក់ម្នាក់នៅក្នុងរដូវកាលនេះបិតានៃទូបង្គំព្រះម្ចាស់គុណចង់សម្ដែងការអរគុណនិងដឹងគុណទៅដល់ព្រះអង្គនិងសម្ដែងការស្ដាប់បង្គាប់ព្រះអង្គតាមរយៈដង្វាយមួយក្នុង10ព្រះម្ចាស់ហើយនៅថ្ងៃនេះគុណសូមថ្វាយដង្វាយស្ម័គ្រចិត្តនិងដង្វាយដកហូតមួយព្រះម្ចាស់គុណប្រកាសហើយគុណសូមថ្វាយដោយនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ អេមែន ខ្ញុំដឹងថាលោកអ្នកបងប្អូនមួយរយៈកាលនេះលោកអ្នកបងប្អូនក៏កំពុងតែត្រៀមសម្រាប់ពេលវេលាសម្រាប់ចូលឆ្នាំថ្មីប្រពៃណីខ្មែររបស់យើងផងដែរក៏ប៉ុន្តែខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនស្របតាមការណែនាំរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាឲ្យយើងជៀសវាងនៅក្នុងការធ្វើចរាចរណ៍ពីខេត្តមួយទៅខេត្តមួយពីទិសដៅមួយទៅកាន់ទិសដៅមួយហើយតាមអង្គភាពឯកជនផ្សេងៗមានអង្គភាពខ្លះក៏នៅបន្តធ្វើការនៅឡើយនៅសប្តាហ៍នេះហើយអង្គភាពខ្លះក៏បានសម្រាប់ផងដែរក៏ប៉ុន្តែខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាថាចូលយើងទាំងអស់គ្នាអនុវត្តការការពារ3ការពារ3គុំស្របតាមការណែនាំរបស់រាជរដ្ឋាភិបាលផងដែរពីព្រោះខ្ញុំជឿជាក់ថានៅពេលដែលយើងគោរពទៅតាមច្បាប់នៃរាជរដ្ឋាភិបាលប្រចាំមូលដ្ឋាននោះយើងក៏ទទួលប្រពោដែរខ្ញុំសូមអានអត្ថបទកពី1នៅក្នុងសភារ៉ូមជំពូកទី3អាចសំទោសជំពូកទី13ខ្ញុំអានពីខទី1មនុស្សគ្រប់រូបត្រូវស្ដាប់បង្គាប់អាញាធរត្បិតអំណាចទាំងឡាយសុទ្ធតែមកពីព្រះជាម្ចាស់គឺព្រះអង្គបានតែងតាំងឲ្យមានអំណាចទាំងនោះឡើងដូច្នេះអ្នកដែលប្រឆាំងនឹងអាញាធរក៏ដូចប្រឆាំងនឹងរបៀបរៀបរយដែលព្រះជាម្ចាស់បានចាត់ចែងនោះដែរហើយអ្នកដែលប្រឆាំងមកជាធ្វើឲ្យខ្លួនមានទោសមិនខានអ្នកប្រព្រឹត្តអំពើល្អមិនខ្លាចអ្នកគ្រប់គ្រងស្រុកឡើយមានតែអ្នកប្រព្រឹត្តអំពើអាក្រក់ប៉ុណ្ណោះដែលខ្លាចបើអ្នកមិនចង់ខ្លាចអាញាធរទេចូលប្រព្រឹត្តអំពើល្អទៅនោះអាញាធរនឹងសរសើរអ្នកជាមិនខានដូច្នេះព្រះបន្ទូលរបស់ព្រះអង្គក៏បានដាស់តឿនរំលឹកយើងទាំងអស់គ្នាម្នាក់ៗដែរម្យ៉ាងវិញទៀតយើងក៏អត់ចង់ឲ្យខ្លួនយើងផ្ទាល់ជួបឧបសគ្គជាមួយនឹងការឆ្លងរាលដាលជំងឺនេះមកកាន់ខ្លួនយើងឬក៏អាចចម្លងចេញពីខ្លួនយើងទៅដល់អ្នកដ៏ជាទីស្រឡាញ់របស់យើងដែរដូច្នេះយើងរួមចិត្តរួមកាយទាំងអស់គ្នាសហការជាមួយគ្នាហើយនៅទីតាំងតាមមូលដ្ឋានរបស់យើងម្នាក់ម្នាក់មួយរយៈពេលខ្លីដើម្បីឲ្យយើងអាចងាយស្រួលឆាប់បានត្រឡប់ជួបជុំគ្នាវិញដែរដើម្បីបញ្ចប់ករណីឬមួយយើងហៅថាព្រឹត្តិការណ៍ថ្ងៃទី20ខែកុម្ភៈនេះផងដែរយើងធ្វើរួមគ្នាអាមែនសូមខមមិនពាក្យថាអាមែននៅខាងក្រោមមួយវិញទៀតផងដែរនៅក្នុងឱកាសចូលឆ្នាំប្រពៃណីខ្មែរនេះខ្ញុំចង់ប្រកាសពាក្យជូនពរមួយចំនួនទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាដែរហើយពាក្យដែលខ្ញុំនឹងប្រកាសជូនពរជូនទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នានេះគឺជាពាក្យដែលព្រះជាម្ចាស់បានប្រាប់ទៅកាន់លោកអរ៉ុនតាមរយៈលោកម៉ូសេប្រាប់គាត់ប្រាប់អរ៉ុនហើយប្រាប់កូនចៅអរ៉ុនថាឲ្យផ្ដល់ពរដល់ជនជាតិអ៊ីស្រាអែលឲ្យផ្ដល់ពរដល់ប្រជារាស្ត្ររបស់ព្រះអង្គផ្ទាល់នៅពាក្យទាំងអស់នេះហើយខ្ញុំនឹងប្រកាសពាក្យទាំងអស់នេះក្នុងនាមជាអ្នកដឹកនាំមួយរូបប្រកាសប្រពរដែលព្រះជាម្ចាស់បញ្ជាឲ្យប្រកាសនេះទៅកាន់ជីវិតលោកអ្នកបងប្អូនទាំងអស់គ្នា
នៅក្នុងជនកណនីជំពូកទី6ខទី24ដល់ខទី26សូមព្រះអម្ចាស់ប្រទានពរនិងថែរក្សាលោកអ្នកសូមព្រះអម្ចាស់តតមកលោកអ្នកដោយប្រហារតីមេត្តាករណាសូមព្រះអង្គប្រណីសន្តោសលោកអ្នកសូមព្រះអម្ចាស់សម្ដែងប្រហារតីសប្បុរសចំពោះលោកអ្នកនិងប្រទានឲ្យលោកអ្នកបានប្រកបដោយសេចក្តីសុខសាន្តអាមែននេះជាពាក្យដែលព្រះអង្គមានព្រះបន្ទូលថានៅពេលដែលអ្នកដឹកនាំរបស់ជនជាតិអ៊ីស្រាអែលប្រកាសពាក្យនេះទៅកាន់កូនចៅអ៊ីស្រាអែលព្រះអង្គនឹងធ្វើដូចគ្នាខ្ញុំជឿជាក់ថាថ្ងៃនេះនៅពេលដែលខ្ញុំប្រកាសពាក្យនេះទៅកាន់ជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអម្ចាស់ក៏នឹងប្រទានពរទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាផងដែរអេមែនទន្ទឹមគ្នានៅក្នុងរដូវកាលនេះយើងឃើញថារដូវកាលដែលយើងកំពុងតែចូលរួមទាំងអស់គ្នាក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ស្ថានភាពជំងឺមួយនេះជាជំងឺមួយដែលរីករាលដាលយ៉ាងរហ័សហើយជាជំងឺមួយដែលអាចផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរទៅដល់សុខភាពរបស់មនុស្សផងដែររដូវកាល COVID នេះជារដូវកាលមួយដែលមនុស្សមិនអាចមានភាពស្និទ្ធស្នាលដូចយើងធ្លាប់មានតាមធម្មតាជារៀងរាល់ឆ្នាំយើងជួបជុំក្រុមគ្រួសារយើងអបអរសាទរជុំគ្នាក៏ប៉ុន្តែដោយសារស្ថានភាពជំងឺនេះធ្វើឲ្យយើងហាក់ដូចជាញែកដាច់ពីគ្នាក៏ប៉ុន្តែខ្ញុំអរគុណព្រះអង្គទោះបីជាយ៉ាងណាក៏ដោយយើងនៅមានបច្ចេកវិទ្យាយើងនៅមានទូរស័ព្ទយើងនៅមានរបៀបផ្សេងផ្សេងទៀតដើម្បីប្រស្រ័យតាក់ទងគ្នាដូចខ្ញុំក៏ពងតែប្រស្រ័យតាក់ទងជាមួយនឹងលោកអ្នកបងប្អូនទាំងអស់គ្នាផ្ទាល់ផងដែរហើយខ្ញុំជឿជាក់ថាព្រះអម្ចាស់ជាព្រះគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំទោះបីជាយើងប្រស្រ័យតាក់ទងគ្នាតាមរយៈបច្ចេកវិទ្យាក៏ដោយក៏ប៉ុន្តែព្រះអង្គគាត់ប្រហារតីឲ្យយើងមានដួងចិត្តគំនិតតែមួយផងដែរអេមែនហើយខ្ញុំក៏សូមអរព្រគុណព្រះអង្គដែលព្រះអង្គបានផ្ដល់ពរប្រាជ្ញាទៅដល់មនុស្សដែលមានលក្ខណៈជាវិជ្ជសាស្ត្រទៅដល់វិជ្ជបណ្ឌិតទៅដល់ពេទ្យទាំងឡាយដែលបានសហការគ្នានៅជុំវិញពិភពលោកខំប្រឹងប្រែងដើម្បីស្វែងរកដំណោះស្រាយជូនមនុស្សជាតិទូទាំងពិភពលោកហើយយើងឃើញថាក្នុងព្រះរាជាណាចក្រកម្ពុជាយើងក៏អរគុណព្រះអង្គសម្រាប់រាជរដ្ឋាភិបាលដែលបានលើកទឹកចិត្តឲ្យមនុស្សបានបន្តការទទួលយកវ៉ាក់សាំងការពារជំងឺ COVID-19 នេះផងដែរហើយខ្ញុំជឿជាក់ថាមិនយូរប៉ុន្មានយើងនឹងអាចបញ្ចប់ព្រឹត្តិការណ៍ថ្ងៃទី20ខែកុម្ភៈទាំងអស់គ្នាក៏ប៉ុន្តែនៅក្នុងរដូវកាលនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានយល់កិច្ចការមួយចំនួនក្នុងព្រះគម្ពីរបានចែងថាកុំឲ្យយើងបោះបង់ការជួបជុំរបស់យើងចោលឡើយប្រហែលជាយើងអាចជួបជុំគ្នាដោយផ្ទាល់បានដោយសារស្ថានភាពជំងឺនេះក៏ប៉ុន្តែយើងនៅតែអាចជួបជុំគ្នាបានតាមរយៈបច្ចេកវិទ្យាយើងនៅតែអាចជួបជុំគ្នាបានហើយចម្រើនឡើងជាមួយគ្នាហើយមើលថែរក្សាគ្នាទៅវិញទៅមកដឹងអំពីសុខទុក្ខគ្នាទៅវិញទៅមកអធិដ្ឋានជូនគ្នាទៅវិញទៅមកអេមែនយើងទាំងអស់គ្នានៅទីនេះយើងមានគ្នាច្រើនមែនទែនសូមនិយាយទៅកាន់អ្នកនៅក្បែរលោកអ្នកបងប្អូនទាំងអស់គ្នាថាយើងមានគ្នាច្រើនឬក៏ comment នៅខាងក្រោមថាយើងមានគ្នាច្រើននៅក្នុងសភៅយូហានជំពូកទី17ខទី21បានចែងថាចេះសូមឲ្យអ្នករាល់គ្នារួមគ្នាជាអង្គតែមួយមានន័យថាយើងមានគ្នាច្រើនប៉ុន្តែព្រះអង្គក៏ប្រទានឲ្យយើងមានដួងចិត្តឲ្យយើងមានលក្ខណៈតែមួយអោព្រះបិតាអើយព្រះអង្គស្ថិតនៅជាប់នឹងទូលបង្គំហើយទូលបង្គំស្ថិតនៅជាប់នឹងព្រះអង្គយ៉ាងណាសូមឲ្យគេរួមគ្នាជាអង្គតែមួយនៅក្នុងយើងយ៉ាងនោះដែរដើម្បីឲ្យមនុស្សលោកជឿថាព្រះអង្គបានចាត់ទូលបង្គំឲ្យមកមែនរីឯសេរីរុងរឿងដែលព្រះអង្គប្រទានមកទូលបង្គំទូលបង្គំបានប្រគល់ឲ្យគេហើយដើម្បីឲ្យគេរួមគ្នាជាអង្គតែមួយដូចយើងជាអង្គតែមួយដែរគឺឲ្យទូបង្គំនៅក្នុងគេព្រះអង្គនៅក្នុងទូបង្គំដើម្បីឲ្យគេរួមគ្នាជាអង្គតែមួយពិតប្រាកដមែនហើយមនុស្សលោកទទួលស្គាល់ថាព្រះអង្គបានចាត់ទូបង្គំឲ្យមកព្រមទាំងទទួលស្គាល់ថាព្រះអង្គស្រឡាញ់គេដូចព្រះអង្គស្រឡាញ់ទូបង្គំដែរលោកអ្នកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំចង់និយាយទៅកាន់ដួងចិត្តរបស់លោកអ្នកបងប្អូនទាំងអស់គ្នាថាចេះព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនដែលមានជំនឿនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទឲ្យយើងបានមានចិត្តគំនិតឲ្យយើងបានស្រឡាញ់គ្នាទៅវិញទៅមកឲ្យយើងមានសាមគ្គីភាពចំពោះគ្នាទៅវិញទៅមកយើងមានលក្ខណៈផ្សេងផ្សេងពីគ្នាមែនក៏ប៉ុន្តែព្រះអង្គក៏ប្រហារតីឲ្យយើងទាំងអស់គ្នារួបរួមគ្នាដូចព្រះអង្គរួបរួមគ្នាផងដែរព្រះអង្គក៏ប្រហារតីគង់នៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ហើយព្រះជាម្ចាស់ព្រះបិតាគង់នៅក្នុងព្រះអង្គផងដែរមានន័យថាយើងរួមជាមួយនឹងព្រះឯកត្រីអង្គក៏ប៉ុន្តែទន្ទឹមគ្នាយើងក៏រួមគ្នាជាក្រុមគ្រួសារតែមួយផងដែរ
ពាក្យដែលអធិដ្ឋាននៅក្នុងសភៅយ៉ូហានចំពុក17នេះគឺជាពាក្យអធិដ្ឋានរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទផ្ទាល់ដែលព្រះអង្គអធិដ្ឋានសម្រាប់ពួកសិស្សរបស់ព្រះអង្គព្រះអង្គអធិដ្ឋានសម្រាប់ប្រជារាស្ត្ររបស់ព្រះអង្គព្រះអង្គអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនហើយនិងខ្ញុំសូមខមមិននៅខាងក្រោមថាយើងរួបរวมគ្នាជាអង្គតែមួយអាមែនឬមួយក៏សេថាយើងជាអង្គតែមួយនៅក្នុងព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទហាឡេលូយ៉ាប៉ុន្តែយើងមានបញ្ហាមួយព្រះអង្គក៏ប្រហារទៅឲ្យយើងរួបរวมគ្នាជាអង្គតែមួយនៅក្នុងព្រះអង្គក៏ប៉ុន្តែតាំងពីដើមរៀងមកមៀសាតាំងជាមេបំបះបំបោជាមេដែលបំបាក់បំបែកតែងតែព្យាយាមញែកមនុស្សកុំឲ្យស្គាល់ព្រះជាម្ចាស់តែងតែព្យាយាមញែកមនុស្សកុំឲ្យរួបរួមសាមគ្គីគ្នានៅក្នុងព្រះអម្ចាស់នៅថ្ងៃនេះខ្ញុំចង់បង្ហើបខ្លះអំពីកលល្បិចរបស់មៀដែលអាចបំបែកបំបាក់ការរួបរួមគ្នារបស់លោកអ្នកបងប្អូនហើយនិងខ្ញុំរវាងក្រុមគ្រួសារលោកអ្នកបងប្អូនរវាងមិត្តភ័ក្តិលោកអ្នកបងប្អូនរវាងក្រុមជំនុំលោកអ្នកបងប្អូនឬក៏ក្រុមជំនុំនិងក្រុមជំនុំថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានឃើញហើយស្គាល់អំពីល្បិចកលរបស់មៀប៉ុន្តែនៅថ្ងៃនេះខ្ញុំគ្រាន់តែប្រាប់ជារូបមន្តហើយខ្ញុំជឿជាក់ថាពេលខ្ញុំប្រាប់រូបមន្តនេះហើយទោះបីជាចេញក្បាច់ណាលោកអ្នកបងប្អូននឹងស្គាល់ថានេះជាក្បាច់របស់មៀនៅក្នុងសភុអេសាយជំពូកទី14ខទី17អ្នកតែងពោលថាអ្នកកាលនេះគឺសំដៅទៅលើមៀសាតាំងអ្នកតែងពោលថាយើងនឹងឡើងទៅលើមេឃយើងកាលនេះក៏សំដៅទៅលើមៀសាតាំងដែរនិយាយមកកាន់ខ្លួនឯងថាយើងនឹងឡើងទៅលើមេឃហើយលើកបល្ល័ង្ករបស់យើងឲ្យខ្ពស់ជាងផ្កាយនានារបស់ព្រះជាម្ចាស់ទៅទៀតខ្ពស់ជាងផ្កាយនានាសំដៅទៅលើខ្ពស់ជាងទេវតាទេវទូតរបស់ព្រះជាម្ចាស់នានាទៅទៀតយើងនៅអង្គុយលើភ្នំនៅទិសខាងជើងបំផុតជាកន្លែងដែលព្រះទាំងឡាយជួបជុំគ្នាយើងនឹងឡើងទៅលើទីដ៏ខ្ពស់ខ្ពស់ជាងពពកទៅទៀតយើងនឹងបានដូចព្រះអម្ចាស់ដ៏ខ្ពង់ខ្ពស់រូបមន្តដែលយើងអាចដឹងថាល្បិចមួយចំនួនជាល្បិចរបស់មារគឺមារចង់ឲ្យគេថ្វាយបង្គំវាដូចមនុស្សថ្វាយបង្គំព្រះជាម្ចាស់មារចង់បានលក្ខណៈដូចជាព្រះជាម្ចាស់មារសាតាំងព្យាយាមធ្វើកិច្ចការផ្សេងផ្សេងដើម្បីឲ្យមនុស្សបានយល់ច្រឡំហើយមកថ្វាយបង្គំវានៅក្នុងម៉ាថាយជំពូកទី4ខទី9មៀទូលទៅព្រះអង្គថាប្រសិនបើលោកក្រាបថ្វាយបង្គំខ្ញុំខ្ញុំនឹងប្រគល់ទ្រព្យសម្បត្តិឲ្យព្រះយេស៊ូវមានព្រះបន្ទូលតបទៅមៀវិញថាមៀសាតាំងអើយសាតាំងអើយចូលថយចេញទៅត្បិតក្នុងគម្ពីរមានចែងថាអ្នកត្រូវថ្វាយបង្គំព្រះអង្គម្ចាស់ជាព្រះរបស់អ្នកនិងគោរពបម្រើព្រះអង្គប៉ុណ្ណោះក្នុងព្រះពីបានចែងថាមៀក៏បានដើរចេញទៅដូច្នេះល្បិចរបស់មៀគឺព្យាយាមមិនត្រឹមតែព្យាយាមបះបោចង់ខ្ពស់មុខខ្ពស់មាត់ខ្ពស់កិត្តិយសយសស័កជាងព្រះជាម្ចាស់តែប៉ុណ្ណោះនោះទេចង់ឲ្យព្រះយេស៊ូវគ្រីស្ទថ្វាយបង្គំវាថែមទៀតដោយលួងលោមព្រះអង្គថាដោះដូរជាមួយនឹងទ្រព្យសម្បត្តិដោះដូរជាមួយនឹងអ្វីៗដែលមាននៅលើផែនដីនៅក្នុង2កូរិនថូសជំពូកទី11ខទី33ប៉ុន្តែខ្ញុំបារម្ភថាពស់បានលបួងអេវ៉ាសំដៅទៅលើមៀសាតាំងវិញ្ញាណអាក្រក់ដែលបានលបួងអេវ៉ាពីមុនដោយយកកលល្បិចរបស់វាយ៉ាងណាបានន័យថាយកកលល្បិចដូចពីមុនអញ្ចឹងចិត្តគំនិតរបស់បងប្អូនបែរទៅជាសៅហ្មងលះបង់ចិត្តស្មោះសរនិងចិត្តបរិសុទ្ធចំពោះព្រះគ្រីស្ទយ៉ាងនោះដែរមៀអាចប្រើកលល្បិចដដែលដែលលបួងនាងអេវ៉ាឲ្យងាកចេញពីព្រះជាម្ចាស់ហើយបណ្ដាលឲ្យលោកអ្នកបងប្អូនអាចងាកចេញពីព្រះគ្រីស្ទយ៉ាងនោះដែរអានេះគឺជារូបមន្តណា2ធីម៉ូថេជំពូក2ខទី26ព្រមទាំងភ្ញាក់ស្មារតីឡើងវិញហើយរំដោះខ្លួនឲ្យរួចពីអន្ទាក់របស់មារដែលបានចាប់ចងគេបង្ខំឲ្យធ្វើតាមបំណងរបស់វាដូច្នេះស្អីគេដែលជាកលល្បិចរបស់មារមៀគឺព្យាយាមបង្វែរមនុស្សឲ្យចេញពីព្រះដ៏ពិតមៀព្យាយាមបង្វែរមនុស្សដោយដោះដូរជាមួយនឹងសម្ភារៈដោយភោគទ្រព្យដែលមាននៅលើផែនដីប៉ុន្តែឲ្យមនុស្សចេញផុតពីព្រះគ្រីស្ទដើម្បីឲ្យមនុស្ស
មកថ្វាយបង្គំវាដើម្បីដាក់អន្តៈមនុស្សហើយចាប់បង្ខំមនុស្សឲ្យធ្វើតាមបំណងចិត្តរបស់វាវិញឯសកម្មភាពរបស់វាមានច្រើនហើយផ្លែកផ្លែកពីគ្នាហើយផ្សេងផ្សេងពីគ្នាបែបសន្តានផ្ទុយពីគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ផ្សេងទៀតក៏ប៉ុន្តែរូបមន្តនៃតិចនិចនៃសេចក្តីល្បួងរបស់វាគឺនៅតែដែរបងវាយមនុស្សចេញពីព្រះជាម្ចាស់បងវាយមនុស្សចេញពីព្រះគ្រីស្ទហើយថ្វាយបង្គំវានឹងគឺជាអ្វីដែលវាចង់បានរដូវ COVID-19 នេះជារដូវ COVID ជារដូវមួយដែលមនុស្សអាចជួបប្រទះជាមួយនឹងស្ថានភាពតានតឹងផ្សេងៗមនុស្សអាចជួបឧបសគ្គមនុស្សអាចជួបបញ្ហាផ្សេងៗដោយផលប៉ះពាល់ក្នុងរដូវកាលនេះពេលដែលមនុស្សបានជួបភាពតានតឹងពេលដែលមនុស្សចាប់ផ្ដើមមាន depression នៅក្នុងជីវិតនេះគឺជាពេលដែលមារសាតាំងនឹងចាប់ផ្ដើមសាបព្រោះចិត្តគំនិតអវិជ្ជមានទាំងអស់នោះចូលមកក្នុងជីវិតមនុស្សមារសាតាំងនឹងព្យាយាមធ្វើឲ្យមនុស្សបានបែរចេញពីព្រះជាម្ចាស់ទៅទុកចិត្តវាវិញមារនឹងព្យាយាមបំបែកចិត្តរបស់មនុស្សពីការថ្វាយបង្គំព្រះទៅថ្វាយបង្គំវាវិញមារនឹងព្យាយាមធ្វើឲ្យមនុស្សបានបាក់បែកពីគ្នាកុំឲ្យមនុស្សបានរួបរមគ្នាជាអង្គតែមួយដោយបំណងប្រហារតីព្រះអង្គប៉ុន្តែផ្ទុយទៅវិញព្រះអង្គក៏ប្រហារតីឲ្យយើងបានរួបរមគ្នាជាអង្គតែមួយដើម្បីយើងអាចចម្រើនឡើងជាមួយគ្នាអេមែននៅក្នុងអត្ថបទគម្ពីរ1កូរិនថូសជំពូកទី12ខទី14រូបកាយមិនមែនមានសរីរាង្គកាយតែមួយទេគឺមានច្រើនលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងរដូវកាលនេះយើងមានគ្នាច្រើនហើយរូបរាងកាយរបស់យើងមានអវយវៈផ្សេងផ្សេងពីគ្នាអវយវៈនីមួយនីមួយមានតួនាទីផ្សេងផ្សេងពីគ្នាលោកអ្នកបងប្អូនម្នាក់ម្នាក់ដែលកំពុងតែស្ដាប់ពាក្យខ្ញុំនេះលោកអ្នកបងប្អូនគឺជាមនុស្សសំខាន់លោកអ្នកបងប្អូនគឺជាមនុស្សដែលបានទទួលព្រះអំណោយទានពីព្រះជាម្ចាស់លោកអ្នកបងប្អូនគឺជាមនុស្សដែលមានចំណែកនៅក្នុងការចូលរួមបំពេញមហាបេសកកម្មបំពេញកិច្ចការដែលព្រះអង្គគាប់ប្រហារតីឲ្យកើតមានឡើងនៅលើផែនដីនេះលោកអ្នកបងប្អូនម្នាក់ម្នាក់ដែលកំពុងតែស្ដាប់ពាក្យខ្ញុំនេះលោកអ្នកបងប្អូនគឺជាភ្នាក់ងារនៃការនាំដំណឹងល្អនៃការសង្គ្រោះដំណឹងល្អដែលផ្ដល់នូវជីវិតដំណឹងល្អដែលផ្ដល់នូវសេចក្តីសង្ឃឹមដល់អស់អ្នកដែលអស់សង្ឃឹមដល់អស់អ្នកដែលបាត់បង់ដូច្នេះលោកអ្នកបងប្អូនសំខាន់មែនទែនហើយលោកអ្នកបងប្អូនមិននៅតែម្នាក់ឯងទេនៅពេលដែលអវយវៈរបស់យើងមានបញ្ហានៅពេលដែលជើងរបស់យើងដើរទៅមុខជើងរបស់យើងដែលបានចូលរួមជួយរូបកាយយើងឲ្យឈានជំហានទៅមុខប៉ុន្តែជន់បាឡាដៃអាចមានទូននីតិជួយដកបាឡានោះដៃមានទូននីតិអាចជួយលាងរបួសជាមួយនឹងជើងបានព្រះអង្គគាត់ប្រហារតីឲ្យយើងទាំងអស់គ្នានៅរួបរួមគ្នាជាអង្គតែមួយជារូបកាយតែមួយដឹងពីសក្ដិទុកពីគ្នាទៅវិញទៅមកហើយជួយគ្នាទៅវិញទៅមកអាមែនមិនត្រឹមតែប៉ុណ្ណោះព្រះអង្គក៏គាត់ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំមើលថែរក្សាគ្នាផងដែរខ្ញុំសូមអានអត្ថបទគម្ពីរមួយនៅក្នុងម៉ាថាយជំពូកទី25ខទី34ជាគ្រានេះជាគ្រាដែលព្រះអង្គគាត់ប្រហារតីប្រាប់យើងថានៅគ្រាចុងក្រោយបំផុតព្រះអង្គនឹងផ្ដល់រង្វាន់ដល់ប្រជារាស្ត្រដល់វិសុទ្ធរបស់ព្រះអង្គរាល់គ្រប់ទាំងទង្វើល្អដែលយើងបានប្រព្រឹត្តទាំងប្រមាណព្រះអង្គមានរង្វាន់ជូនដូច្នេះកុំឲ្យយើងនឿយណាយកុំឲ្យយើងធុញថប់កុំឲ្យយើងបាក់ទឹកចិត្តនៅក្នុងការប្រព្រឹត្តអំពើល្អទៅតលទៅសោះពេលខ្លះយើងនិយាយថាខ្ញុំធ្វើល្អបែរទៅជាបានទោសទៅវិញខ្ញុំខំជួយគេបែរជាគេរំលើគុណទៅវិញខំប្រព្រឹត្តល្អទៅកាន់គេសោះតែគេតបស្នងការអាក្រក់មកកាន់ខ្ញុំវិញខំជួយគេសោះអត់មានបានចំណៃអីចំណេញអីផងពីការដែលជួយនឹងតែគេបែរទៅជាមាក់ងាយជំនួយរបស់ខ្ញុំទៅវិញខ្ញុំសូមជម្រាបទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាថាព្រះអង្គតតឃើញហើយព្រះអង្គក៏ប្រហារតីនឹងផ្ដល់រង្វាន់ដល់លោកអ្នកបងប្អូនប្រហែលជាពេលខ្លះយើងអាចបានទទួលរង្វាន់នេះពីទង្វើរបស់យើងពីអ្នកដែលយើងបានប្រព្រឹត្តទៅកាន់ប៉ុន្តែកុំបាក់ទឹកចិត្តក្នុងព្រះគម្ពីរបានសន្យាមួយយើងយ៉ាងច្បាស់លាស់ថានៅពេលដែលយើងសាបព្រោះផលល្អយើងនឹងបានផលល្អត្រឡប់មកវិញប្រហែលជាអត់បានផលល្អពីបុគ្គលដែលយើងបានសាបព្រោះទៅកាន់គាត់ទេក៏ប៉ុន្តែព្រះអង្គក៏មានរបៀបផ្សេងហើយព្រះអង្គក៏អាចប្រើប្រាស់អ្នកផ្សេងដើម្បីតបស្នងផលល្អដែលយើងបានសាបព្រោះកន្លងមកដែរមិនត្រឹមតែប៉ុណ្ណោះព្រះអង្គថានៅពេលដែលយើងចាក់ចេញពីផែនដីនេះ
ទៅឯនគរឋានសួគ៌ជាមួយព្រះអង្គព្រះអង្គនឹកចាំរាល់គ្រប់ទាំងទង្វើដែលយើងបានប្រព្រឹត្តដែរខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាថាមើលឃើញថាតើទង្វើណាខ្លះដែលព្រះអង្គមើលឃើញទោះបីជាយើងប្រព្រឹត្តនៅទីអត់កំបាំងនៅកន្លែងដែលគេអត់ឃើញហើយគេសរសើរយើងក៏ដោយបើយើងអំពើល្អមួយហ្នឹងយើងធ្វើហើយយើងអាចបានផុសក្នុង Facebook ក៏ដោយព្រះអង្គជាអ្នកដែលផុសឲ្យនៅនគរឋានសួគ៌អេមែនម៉ាថាយជំពូកទី25ខទី34ពេលនោះព្រះមហាក្សត្រនឹងមានព្រះបន្ទូលទៅកាន់អ្នកនៅខាងស្ដាំព្រះអង្គថាអស់អ្នកដែលព្រះបិតារបស់ខ្ញុំបានប្រទានពរអើយចូលនាំគ្នាមកទទួលព្រះរាជដែលព្រះអង្គបានរៀបចំទុកឲ្យអ្នករាល់គ្នាតាំងពីដើមកំណើតពិភពលោកមកត្បិតកាលយើងឃ្លានអ្នករាល់គ្នាបានឲ្យអាហារយើងបរិភោគកាលយើងស្រេកអ្នករាល់គ្នាបានឲ្យទឹកយើងពិសាកាលយើងជាជនបរទេសអ្នករាល់គ្នាបានទទួលយើងឲ្យស្នាក់អាស្រ័យកាលយើងគ្មានសម្លៀកបំពាក់អ្នករាល់គ្នាបានឲ្យសម្លៀកបំពាក់ឲ្យយើងកាលយើងមានជំងឺអ្នករាល់គ្នាបានមកសួរសុខទុក្ខយើងកាលយើងជាប់ឃុំឃាំងអ្នករាល់គ្នាបានមកសួរសុខទុក្ខយើងដែរពួកអ្នកសុចរិតទូលព្រះអង្គវិញថាបបិទ្ធព្រះអង្គម្ចាស់តើយើងខ្ញុំដែរបានឃើញព្រះអង្គឃ្លានហើយយកម្ហូបអាហារមកថ្វាយព្រះអង្គសោយឬឃើញព្រះអង្គស្រេកហើយយកទឹកមកថ្វាយព្រះអង្គសោយពីអង្កាលតើយើងខ្ញុំដែរឃើញព្រះអង្គជាជនបរទេសហើយទទួលព្រះអង្គឲ្យស្នាក់អាស្រ័យឬឃើញព្រះអង្គគ្មានសម្លៀកបំពាក់ហើយយកសម្លៀកបំពាក់មកថ្វាយព្រះអង្គពីអង្កាលតើយើងខ្ញុំដែរឃើញព្រះអង្គប្រឈួនឬជាប់ឃុំឃាំងហើយមកសួរសុខទុក្ខព្រះអង្គពីអង្កាលព្រះមហាក្សត្រនឹងមានព្រះបន្ទូលតបទៅគេវិញថាយើងសូមប្រាប់អ្នករាល់គ្នាឲ្យដឹងច្បាស់ថាគ្រប់ពេលដែលអ្នករាល់គ្នាបានប្រព្រឹត្តអំពើទាំងនោះសូមស្ដាប់ចំពោះអ្នកតូចតាចជាងគេបំផុតម្នាក់ដែលជាបងប្អូនរបស់យើងនេះអ្នករាល់គ្នាក៏ដូចជាបានប្រព្រឹត្តចំពោះយើងដែររាល់គ្រប់ទាំងសកម្មភាពរាល់គ្រប់ទាំងចិត្តឧស្សាហ៍រាល់គ្រប់ទាំងការដែលលោកអ្នកបងប្អូនយកអាសាដល់អ្នកដតីជួយទុកធរៈទៅដល់បងប្អូនរួមជំនឿរបស់យើងដតីផ្សេងទៀតនៅក្នុងរដូវកាលនៃភាពតានតឹងនេះនៅក្នុងរដូវកាលនៃការដែលយើងប្រឈមទាំងអស់គ្នានេះព្រះអង្គទតឃើញហើយខ្ញុំជឿជាក់ថានៅពេលដែលយើងមានដួងចិត្តចូលរួមចំណែកជាប្រកាយរបស់ព្រះអង្គដើម្បីចូលរួមមើលថែរក្សាគ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកសួរសុខទុក្ខគ្នាទៅវិញទៅមកអតិថានឲ្យគ្នាទៅវិញទៅមកព្រះអង្គនឹងផ្ដល់រង្វាន់ដល់លោកអ្នកបងប្អូនជាពុំខានអាមែនខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាថាចេះនៅក្នុងព្រះរាជរបស់ព្រះជាម្ចាស់សូម្បីតែមនុស្សដែលគេអត់ស្គាល់ប្រហែលជាគាត់អត់មានកិត្តិនាមប្រហែលជាគាត់មិនល្បីប៉ុន្តែគាត់ជាសមាជិកក្រុមគ្រួសាររបស់ព្រះអង្គម្ចាស់នៅពេលដែលយើងជួយគាត់ព្រះអង្គទតឃើញនៅពេលដែលយើងសួរសុខទុក្ខគាត់ព្រះអង្គទតឃើញនៅពេលដែលយើងជួយគាត់មិនថាស្ថិតនៅក្នុងរូបភាពណាព្រះអង្គនឹងផ្ដល់រង្វាន់ដល់ជីវិតរបស់យើងស្របតាមទង្វើដែលយើងបានផ្ដល់ទៅដល់អ្នកដែលរួមជំនឿនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទតែមួយអាមែនខ្ញុំស្នើសុំលោកអ្នកបងប្អូនទាំងអស់គ្នាថាក្នុងរដូវកាលនេះឲ្យយើងបានរួបរួមគ្នាទោះបីជាយើងមានព្រះអំណោយទានផ្សេងផ្សេងពីគ្នាយើងមកពីក្រុមជំនុំផ្សេងផ្សេងពីគ្នាប្រហែលជាក្រុមជំនុំយើងមានឈ្មោះផ្សេងផ្សេងពីគ្នាប្រហែលជាលក្ខណៈរបស់យើងមានលក្ខណៈផ្សេងផ្សេងពីគ្នាក៏ប៉ុន្តែយើងបម្រើព្រះអង្គម្ចាស់តែមួយដដែលហើយយើងម្នាក់ម្នាក់មានតួនាទីនៅក្នុងការនាំដំណឹងល្អនេះយើងម្នាក់ម្នាក់មានតួនាទីក្នុងការជួយមើលថែរក្សាគ្នាទៅវិញទៅមកហើយខ្ញុំចង់គោរពអញ្ជើញលោកអ្នកបងប្អូនទាំងអស់គ្នាបានចូលរួមអធិដ្ឋានជាមួយខ្ញុំខ្ញុំចង់អធិដ្ឋានហើយប្រកាសអំពីព្រះពររបស់ព្រះអង្គនៅលើជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាបិតានៃទូបង្គំព្រះម្ចាស់ហើយគុណសូមអរប្រគុណទ្រង់ព្រះម្ចាស់គុណសូមអធិដ្ឋានសម្រាប់បងប្អូនរបស់កូនម្នាក់ម្នាក់ព្រះម្ចាស់ហើយឲ្យយើងបានមានកម្លាំងចិត្តឲ្យយើងបានចូលរួមចំណែកជាមួយគ្នាព្រះម្ចាស់ហើយជារូបកាយតែមួយព្រះម្ចាស់ឲ្យយើងបានរួបរួមគ្នាដូចព្រះអង្គជាអង្គតែមួយដែរព្រះម្ចាស់ហើយដើម្បីឲ្យយើងអាចបង្ហាញសេចក្តីស្រឡាញ់របស់យើងទៅកាន់គ្នាទៅវិញទៅមកដើម្បីឲ្យយើងអាចសួរសុខទុក្ខគ្នាទៅវិញទៅមកព្រះម្ចាស់ហើយដើម្បីយើងអាចជួយគ្នានៅក្នុងគ្រាដែលមានអាសន្ននេះព្រះម្ចាស់ហើយបិតានៃទូបង្គំកូនក៏អរប្រគុណព្រះអង្គព្រះម្ចាស់ថារាល់គ្រប់ទាំងទង្វើដែលកូនរាល់គ្នាធ្វើព្រះម្ចាស់ទោះបីជាគេឃើញក្តីគេមិនឃើញក្តីព្រះម្ចាស់ក៏ប៉ុន្តែព្រះអង្គទតឃើញព្រះម្ចាស់ហើយព្រះអង្គបានមានរង្វាន់សម្រាប់កូនម្នាក់ម្នាក់មិនត្រឹមតែរង្វាន់នៅលើផែនដីនេះព្រះអង្គក៏បានត្រៀមរង្វាន់អ
អស់កលជានិច្ចសម្រាប់កូនម្នាក់ម្នាក់ដែរកូនអរព្រគុណទ្រង់កូនអធិដ្ឋានកូនប្រកាសអំពីព្រះពររបស់ព្រះអង្គនៅលើបងប្អូនរបស់កូននៅក្នុងរដូវកាលចូលឆ្នាំខ្មែរនេះព្រះម្ចាស់ហើយដោយការពារពួកគាត់ព្រះម្ចាស់ហើយពីជំងឺរាតត្បាតនេះដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន